បាទសូមលំអរកាយគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមលេងនៅឆ្នោតវៀតណាមក៏ដូចជាតាមដាននៅតម្រូវឆ្នោតវៀតណាមប្រចាំថ្ងៃដែលយើងស្គាល់ថាឆ្នោតយួនណាពុកម៉ែបងប្អូនចឹងសម្រាប់ថ្ងៃនេះគឺ admin មកឲ្យតម្រូវថ្ងៃថ្មីថ្ងៃទី28ខែ1 2026ជូនពុកម៉ែបងប្អូនយកទៅផ្សងសំណាងបាទអញ្ចឹងយើងឃើញថាតម្រុយកាលពីម្សិលមិញគឺយើងបានចូលទៀតហើយណាពុកម៉ែបងប្អូនគឺយើងបានចូលនៅក្នុងអូសខ្ទង់កៅអូសខ្ទង់កៅណាអញ្ចឹងកុំឲ្យខាត់ពេលពុកម៉ែបងប្អូនយើងទៅផ្ទៀងផ្ទាត់នៅតម្រុយក៏ដូចជាលទ្ធផលម៉ោង4និងម៉ោង6កាលពីម្សិលមិញទាំងអស់គ្នាបាទមុននឹងឈានចូលទៅដល់ការផ្ទៀងផ្ទាត់ក៏សូមចិត្តពុកម៉ែបងប្អូនកុំភ្លេចជួយចុច like ក៏ដូចជាចុចជាវឲ្យ admin ម្នាក់មួយម្នាក់មួយដើម្បីជាកម្លាំងចិត្តណាក្នុងការផលិតនៅតម្រុយជូនពុកម៉ែបងប្អូនប្រចាំថ្ងៃបាទសម្រាប់តម្រុយកាលពីម្សិលមិញដែលមានដាក់ជូនគឺមាន42 46 37និង95ណាហើយសម្រាប់3លេខគឺ admin ឲ្យ465គុណនិង329គុណហើយសម្រាប់លេខអូសគឺអូសខ្ទង់40និងអូសខ្ទង់9អូខេយើងទៅផ្ទៀងផ្ទាត់មើលលទ្ធផលទាំងអស់គ្នាបាទសម្រាប់លទ្ធផលឆ្នោតម៉ោង4កាលពីម្សិលមិញ2លេខ99 3លេខ6 95ប៉ូហូ2លេខ22និង3លេខ8 86ប៉ុស្តិ៍ B 2លេខ99 3លេខ081ប៉ុស្តិ៍ C 81 81 2ថ្ងៃហើយណាម៉ោង4ហើយនឹង3លេខគឺ9 9គុតនិងចុងក្រោយប៉ុស្តិ៍ D ណា2លេខ91និង3លេខ908បាទសម្រាប់លេខត្រង់ admin ឲ្យខ្ទង់9ដែរណា95ប៉ុន្តែអត់បានចូលចំទេណាពុកម៉ែបងប្អូន admin ឲ្យ42ចេញ22ណាខុសបន្តិចណាខុសមួយលេខមួយលេខតែម្ដងបាទហើយសម្រាប់3លេខវិញគឺ admin ឲ្យ465បើជាចេញ695វិញណាពុកម៉ែបងប្អូនយើងមើលត្រឡប់ខុសមួយលេខត្រឡប់ខុសមួយលេខបើដូរលេខ4ទៅលេខ9វិញគឺយើងបានចូលយើងខុសតែមួយលេខមួយលេខណាពុកម៉ែបងប្អូនយើងអូខេតោះឲ្យសម្រាប់លេខអូខ្ទង់ខ្សែគឺយើងអាចបានចូលទេណាគឺយើងបានចូលនៅក្នុងខ្ទង់កែវតទៅ3ប៉ុស្តិ៍គឺ99ប៉ុស្តិ៍ A 99ប៉ុស្តិ៍ B និង91ប៉ុស្តិ៍ D អញ្ចឹងយើងហេងមែនតើណា3ប៉ុស្តិ៍តែម្ដងចឹងសម្រាប់ពុកម៉ែបងប្អូនដែលបានត្រូវ admin ក៏សូមចូលរួមត្រេកអរក៏ដូចជាពុកម៉ែបងប្អូនយើងដែលបានតាមនៅតម្រុយអត់បានចូលណា admin ក៏សូមចូលរួមសោកស្ដាយផងអូខេតើយើងតទៅម៉ោង6បន្តទៀតសម្រាប់ម៉ោង6ពីលេខ22 22ទៀតនិង20កុដ16 61 3លេខ7 733និង3លេខតទៀតគឺ014 672បបេពីលេខ39 3លេខ38កុដប៉ុស្ B ណា B B 8ទៀតហើយគឺ8 8កុដនិង3លេខ9 93និងចុងក្រោយប៉ុស្ D ណា30កុដនិង9 38ចឹងយើងឃើញថានៅក្នុងម៉ោង6នេះនៅក្នុងម៉ោង6នេះប៉ុ A 2លេខគឺយើងបានចូលទេហើយ3លេខកាន់តែអត់បានចូលដែរចឹងយើងស្បៃហើយសម្រាប់នៅម៉ោងអឺសម្រាប់ BCD ណាប៉ុ B គឺប៉ុ A ប៉ុ B ណា admin ឲ្យ37ចេញ39យើងខុសមួយលេខទៀតហើយហើយសម្រាប់3លេខវិញណា3លេខ admin ឲ្យ329បែរជាចេញ393វិញពិតជាស្ដាយមែនស្ដាយមែនតើណាពុកម៉ែបងប្អូនចឹងសម្រាប់តម្រុយក៏ដូចជាលទ្ធផលមក6គឺយើងអត់បានចូលត្រូវទេណា admin សូមចូលរួមសោកស្ដាយក៏ដូចជាសូមទោសទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាអូខេចឹងសម្រាប់តម្រុយប្រៀបធៀបជាមួយនឹងលទ្ធផលក៏យើងសូមបញ្ចប់ប៉ុណ្ណេះយើងទៅតាមដាននៅតម្រុយថ្ងៃថ្មីតែម្ដងបាទអញ្ចឹង admin សូមចិត្តពុកម៉ែបងប្អូនបន្តទៀតតកតងទៅនឹងការចុច like ក៏ដូចឲ្យចុចជាឲ្យ admin ណាណាកុំភ្លេចលើកទឹកចិត្ត admin ម្នាក់មួយម្នាក់មួយដោយការ like ក៏ដូចជាឲ្យមេដៃមេជើងណាជាវដាក់មេដៃមេជើងទៅហើយដាក់សញ្ញាកណ្ដឹងផងអូខេតើ សម្រាប់តម្រុយលេខគឺ admin ឲ្យ2ខ្ទង់មុនបាទ admin ឲ្យអធិស្ឋាន53 59 74និង45បាទចឹងសម្រាប់ជួខាងមុខណាកុំភ្លេចពុកម៉ែបងប្អូនចុះមួយលេខឡើងមួយលេខហើយសម្រាប់59 45ពុកម៉ែបងប្អូនកុំភ្លេចលេងគុណត្រឡប់ណាលេងគុណត្រឡប់អូខេយើងតទៅ3លេខ admin ឲ្យអឺ5 47គុណជាស្រ័យនិង9 35គុណនិងចុងក្រោយលេខអស់ admin ឲ្យអស់ខ្ទង់5និងអស់ខ្ទង់7ណាពុកម៉ែបងប្អូនយើងសម្រាប់តម្រុយថ្ងៃទី28 admin ដាក់ជូនពុកម៉ែបងប្អូនយកទៅផ្សងតំណាងតែប៉ុណ្ណេះសង្ឃឹមតែពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តយកទៅផ្សងសំណាងបានចូលត្រូវទាំងអស់គ្នាណាបានចូលត្រូវទាំងអស់គ្នាចូលទាំង admin ដែរដើម្បីយើងបានសុបណាយើងបានសុបនៅម៉ោង4តែម៉ោង6យើងបានស្បៃយើងអាចកាត់កងគ្នាបានណាតម្រុយកាហ្វេម្សិលមិញតែសង្ឃឹមថាតម្រុយថ្ងៃទី28គឺយើងបានចូលគ្រប់វេនណាចូលទាំងពីរវេនចុះណាពុកម៉ែបងប្អូនយើងអូខេចឹង admin ក៏តែងតែសូមអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែគាំទ្រចុច like ចុចជាវនៅលើ channel របស់ admin ណា admin ជូនពរពុកម៉ែបងប្អូនយើងរកទទួលទានមានបានតែណាមកណាប្រកបដោយសុខសុវត្ថិភាពចឹងរកពាក្យពេចន៍ដែល admin និយាយទៅมันមានអឺឆ្កំឆ្គងកន្លែងណាមានការឆ្កំឆ្គងអធិស្ឋានណាមានការឆ្កំឆ្គងកន្លែងណាក៏សូមខន្តីអភ័យទោសពីពុកម៉ែបងប្អូនយើងទាំងអស់គ្នាចឹង admin ក៏សូមគោរពលាពុកម៉ែបងប្អូនតែប៉ុណ្ណេះយើងជួបគ្នានៅតម្រុយថ្ងៃស្អែកបន្តទៀតបាទសូមអរគុណ។